កំពុជានឹងចូលរួមកិច្ចប្រជុំពិសេសអាស៊ានសហរដ្ឋអាមេរិកដែលគ្រោងនឹងធ្វើឡើងនៅទីក្រុងវ៉ាស៊ីនតោននៅថ្ងៃទី12និង13ខែឧសភាឆ្នាំ2022កិច្ចប្រជុំនេះត្រូវបានលើកពេលម្ដងរួចមកហើយកាលពីចុងខែមីនាដោយសារតែមានដឹកនាំអាស៊ានមួយចំនួនមិនអាចចូលរួមតាមពេលវេលាស្នើឡើងរបស់សហរដ្ឋអាមេរិកបានកិច្ចប្រជុំកំពូលរវាងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬហៅកាត់ថាអាស៊ាននិងសហរដ្ឋអាមេរិកធ្វើឡើងដើម្
ានអាយុកាល45ឆ្នាំមកហើយនេះបើយោងតាមសេចក្តីថ្លែងការណ៍ចេញដោយក្រសួងការបរទេសកម្ពុជាសេចក្តីថ្លែងការណ៍ដែលត្រូវបានបង្ហោះលើទំព័រ Facebook របស់ក្រសួងការបរទេសកាលពីថ្ងៃទី16ខែមេសាឲ្យដឹងថាកិច្ចប្រជុំកម្ពុជានេះគឺជាកិច្ចប្រជុំកម្ពុជាពិសេសលើកទី2គិតចាប់តាំងពីឆ្នាំ2016មកនិងជាការជួបប្រជុំដោយផ្ទាល់មុខលើកទី1សម្រាប់ថ្នាក់ដឹកនាំកម្ពុជាគិតចាប់តាំងពីឆ្នាំ2017មកយោងតាមសេចក្តីថ្លែងការណ៍ថ្នាក់ដឹកនាំអាស៊ាននិងប្រធានាធិបតីអាមេរិកលោក Joe Biden និងពិភាក្សាពីកិច្ចសហប្រតិបត្តិការទៅតាមវិស័យចម្បងពាក់ព័ន្ធបញ្ហាជំងឺ COVID-19 បំរែបំរួលអាកាសធាតុនិងការអភិវឌ្ឍផ្សេងៗបន្ថែមពីនេះថ្នាក់ដឹកនាំអាស៊ាននិងសហរដ្ឋអាមេរិកនឹងពិភាក្សាផ្លាស់ប្តូរយោបល់គ្នាអំពីបញ្ហាតំបន់និងអន្តរជាតិដែលជាផលប្រយោជន៍និងកង្វល់រួមផងដែរអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសុនរីបានថ្លែងប្រាប់ VOA តាមប្រព័ន្ធផ្ញើសារ Telegram ថាកិច្ចប្រជុំកម្ពុជាពិសេសអាស៊ានសហរដ្ឋអាមេរិកបញ្ជាក់ពីការបដិញ្ញាចិត្តរួមគ្នាដើម្បីរក្សាមិត្តភាពនិងឯកភាពអាស៊ានតាមរយៈយន្តការនានាដែលដឹកនាំដោយអាស៊ានក៏ដូចជាដើម្បីបង្កើនជំនឿនិងទំនុកចិត្តគ្នាទៅវិញទៅមកក្នុងការថែរក្សាសន្តិភាពស្ថិរភាពនិងវិបលភាពក្នុងតំបន់លោកបានបញ្ជាក់ថាកម្ពុជាក្នុងឋានៈជាប្រធានអាស៊ានមានការតាំងចិត្តខ្ពស់ក្នុងការជំរុញឲ្យមានលទ្ធផលផ្លែផ្កានៃកិច្ចប្រជុំកម្ពុជាពិសេសនេះជាមួយគ្នានេះដែរនេះក៏ជាឱកាសដ៏ល្អមួយសម្រាប់ការលើកស្ទួយទំនាក់ទំនងទ្វេភាគីរវាងកម្ពុជាសហរដ្ឋអាមេរិកផងដែរអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាមិនទាន់មានការរៀបចំជារបៀបវារៈជាលក្ខណៈមួយនៅឡើយនោះទេពាក់ព័ន្ធនឹងកិច្ចប្រជុំពិសេសខាងលើនេះប៉ុន្តែលោកថាបញ្ហានយោបាយនៅភូមាបញ្ហាសន្តិសុខតំបន់អាស៊ានវិបត្តិសង្គ្រាមអ៊ុយក្រែនរុស្ស៊ីនិងទំនងជាត្រូវបានដាក់បញ្ចូលនៅក្នុងកិច្ចពិភាក្សាលោកបានថ្លែងថាដូច្នេះនេះមិនទាន់ជារបៀបវារៈណាមួយដែលយើងអាចទទួលបានជាផ្លូវការនៅឡើយទេវាពិបាកនិយាយខ្លាំងហ្នឹងគាត់ការទុតិយណាបាទប៉ុន្តែនៅក្នុងហ្នឹងក៏ហើយតែដឹងច្បាស់ច្បាស់ក៏ជានិយាយអំពីភូមិមួយហើយនៅក្នុងខ្សែរឿងហ្នឹងហើយភូមិតាមពីភូមិមកនិយាយពីសម្រាប់ធ្នាប់ពីពិភពលោកដែលមានពាក់ព័ន្ធបញ្ហាយុគ្រែនរុស្ស៊ីអានេះយើងក៏ទៅប៉ះហើយណាលោកបានបន្តថានាពេលខាងមុខក៏អាចមានលទ្ធភាពនៃកិច្ចប្រជុំផ្លូវការទ្វេភាគីរវាងសហរដ្ឋអាមេរិកនិងកម្ពុជាបើសិនបើមានការឯកភាពគ្នាណាមួយលើរបៀបវិរៈនៃកិច្ចប្រជុំពីសំណាក់ភាគីទាំងពីរនៃវិភាគនយោបាយនិងសង្គមលោកមាសនីលើកឡើងថាបញ្ហានៅភូមាបញ្ហាចំនួនសម្បត្តិចិនខាងត្បូងនិងការឆ្លើយតបទៅនឹងវិបត្តិសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីអាចជាប្រធានបទចម្បងនៅក្នុងកិច្ចប្រជុំពិសេសអាស៊ាននិងសហរដ្ឋអាមេរិកគណៈលោកសង្កត់ធ្ងន់ពីការជជែកពិភាក្សាស្តីពីការពង្រឹងសម្ព័ន្ធភាពពាណិជ្ជកម្មតំបន់អាស៊ីប៉ាស៊ីហ្វិកលោកបានថ្លែងថាបាទនេះវាជារឿងធំសំខាន់ដែលត្រូវដាក់នៅតុក្នុងកិច្ចប្រជុំអាស៊ានបាទខ្ញុំគិតថារឿងមួយទៀតដែលនឹងតែជ័យគ្នាដែរនោះគឺអាចជ័យគ្នាទៅលើការពង្រឹងនៅសម្ព័ន្ធភាពផ្នែកពាណិជ្ជកម្មនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកផងដែរព្រោះអាមេរិកក៏អាចដូចជាកំពុងទៅយកសម្ព័ន្ធភាពពាណិជ្ជកម្មមួយនេះមកធ្វើជាដាក់ទៅជាផ្លូវក៏ជាច្រកមួយដើម្បីទប់ទល់ជាមួយនឹងការពង្រីកនៅអធិបតេយ្យរបស់ប្រទេសចិននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកផងដែរបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដែលត្រូវបានអញ្ជើញជាផ្លូវការដោយប្រធានាធិបតីអាមេរិកសម្រាប់ការពិភាក្សានៅសេតវិមានក្នុងទីក្រុង Washington ឡើយគេមិនទាន់ដឹងនៅឡើយទេថាតើនឹងមានជំនួបទ្វេភាគីរវាងលោក Joe Biden និងថ្នាក់ដឹកនាំកម្ពុជាឬយ៉ាងណាអ្នកវិភាគលោកមាសនីយល់ឃើញថាបើមានលទ្ធភាពខ្ពស់សម្រាប់កិច្ចប្រជុំទ្វេភាគីរវាងថ្នាក់ដឹកនាំកម្ពុជានិងសហរដ្ឋអាមេរិកនោះទេគណៈទំនាក់ទំនងរវាងប្រទេសទាំងពីរនៅមិនទាន់មានភាពល្អប្រសើរនៅឡើយហើយត្រូវការពេលវេលាបន្ថែមទៀតក្នុងការស្ដារភាពស្មោះត្រង់រវាងគ្នាក៏ដូចជាអាស្រ័យលើការវិវត្តនយោបាយនិងជំហររបស់កម្ពុជាផងដែរនាយកកម្មាធិការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចកសុភីប
ស្នើឲ្យកម្ពុជាដែលជាប្រធានអាស៊ានយកចិត្តទុកដាក់លើបញ្ហាលំហសង្គមស៊ីវិលផងដែរនៅក្នុងកិច្ចប្រជុំកម្ពុជាពិសេសគណៈអ្នកស្រីសង្កេតឃើញថាលំហសង្គមស៊ីវិលនិងនយោបាយនៅកម្ពុជានៅប្រឈមនឹងការរឹតបន្តឹងនៅឡើយអ្នកស្រីបានថ្លែងថាគំរូភាពរបស់ប្រទេសកម្ពុជាធ្វើយ៉ាងម៉េចឲ្យមានការធានាដល់ការគោរពនៅសិទ្ធិមនុស្សហើយនឹងធានាឲ្យមាននៅលំហសង្គមស៊ីវិលប្រសើរនៅក្នុងប្រទេសកម្ពុជាជាគំរូមួយដែលកម្ពុជាអាចមានទំនួលនៅក្នុងការធ្វើការបោះស្រាយសម្រាប់ថ្នាក់តំបន់ហើយនឹងថ្នាក់សកលផងដែរចា៎នៅក្នុងសេចក្តីថ្លែងការណ៍មួយចេញកាលពីថ្ងៃទី16ខែមេសាសិទ្ធិវិមានបានដឹងថាកិច្ចប្រជុំពិសេសនេះនឹងធ្វើឡើងដើម្បីពង្រឹងបន្ថែមនៃការចូលរួមរបស់លោក Biden នៅក្នុងកិច្ចប្រជុំរវាងសហរដ្ឋអាមេរិកនិងអាស៊ានកាលពីខែតុលាឆ្នាំមុនដែលនៅពេលនោះលោកបានប្រកាសនៅថវិកាចំនួន100ពលានដុល្លារអាមេរិកក្នុងគម្រោងផ្តួចផ្តើមថ្មីដើម្បីពង្រីកការចូលរួមរបស់សហរដ្ឋអាមេរិកជាមួយអាស៊ានលើការស្ដារឡើងវិញនូវផលប៉ះពាល់ដោយសារវិបត្តិ COVID-19 និងសន្តិសុខសុខាភិបាលការប្រយុទ្ធប្រឆាំងនឹងវិបត្តិអាកាសធាតុការជំរុញកំណើនសេដ្ឋកិច្ចជាទូទៅការលើកកម្ពស់សមភាព Gender និងការពង្រឹងឲ្យបានជ្រាលជ្រៅនៅទំនាក់ទំនងរវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋអ្នកនាំពាក្យសេដ្ឋវិមានអ្នកស្រី Jen Psaki បានបញ្ជាក់នៅក្នុងសេចក្តីប្រកាសរបស់សេដ្ឋវិមានថាវាគឺជាអត្ថប្រយោជន៍កម្ពុជាសម្រាប់រដ្ឋបាលរបស់លោកប្រធានាធិបតី Biden និងអ្នកស្រីអនុប្រធានាធិបតី Harris នៅក្នុងការធ្វើជាដៃគូដ៏រឹងមាំនិងជាទីទុកចិត្តនៅក្នុងតំបន់អាស៊ីអាគ្នេយ៍សេចក្តីប្រាថ្នារួមរបស់យើងសម្រាប់តំបន់នេះនឹងបន្តទ្រទ្រង់ការតាំងចិត្តរួមរបស់យើងនៅក្នុងការធ្វើឲ្យប្រសើរឡើងនៅតំបន់អាស៊ីប៉ាស៊ីហ្វិកដែលមានភាពសេរីនិងបើកចំហមានសន្តិសុខមានទំនាក់ទំនងនិងមានភាពធន់រីកាពីរាជធានីភ្នំពេញខ្ញុំនំសុភ័ក្របញ្ញា VOA